ាទខ្ញុំសូមជម្រាបសួរអស់លោកអ្នកនាងកញ្ញានិងមិត្តដែលស្ដាប់ជាទីមេត្រីតើលោកអ្នកសុខសប្បាយទេថ្ងៃនេះចំណែកខ្ញុំមិនសូវសុខសប្បាយប៉ុន្មានទេដោយសារអីដោយសារនៅទីក្រុង Lowell រដ្ឋ Massachusetts នៅពេលនេះគឺប្ដូរធាតុអាកាសចាប់ផ្ដើមត្រជាក់បន្តិចបន្តួចតិចតិចទៅដូច្នេះខ្ញុំក៏វិលមិនទាន់ការផ្លាស់ប្ដូរនេះដែរទៅជាក្អកទៅជាផ្ដាសាយទាំងចាស់ទាំងក្មេងដោយលោកអ្នកឮស្រាប់ហើយសំឡេងក៏មិនសូវល្អក៏មិនសូវពីរោះប៉ុន្តែទោះបីយ៉ាងណាក៏ដោយនៅពេលនេះខ្ញុំសូមជម្រាបថាខ្ញុំចាប់បើកទំព័រមួយថ្មីថ្មីចេះទំព័រអីទៀតហើយគឺទំព័រអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការអន្តរជាតិនៅកម្ពុជាតទៅខ្ញុំអាចនិយាយបានត្រឹមតែថាតុលាការអន្តរជាតិនៅកម្ពុជាឬតុលាការវិសាមញ្ញក្នុងតុលាការអន្តរជាតិនៅកម្ពុជាតាមតែដែលខ្ញុំឆក់បានឬក៏ចាប់បានតែទោះបីខ្ញុំហៅកាត់យ៉ាងណាក៏ដោយក៏នៅតែក្នុងអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការអន្តរជាតិនៅកម្ពុជាដដែលហេតុអីបានជាចាំបាច់ត្រូវបើកទំព័រនេះមួយទៀតលោកអ្នកបានជ្រាបស្រាប់ហើយថាបញ្ហាកម្ពុជារវិនរវៈរហូតមកដល់សប្តាហ៍ថ្ងៃនេះធ្វើឲ្យលោកអ្នកពិបាកមើលព្រោះវាវិលក្រឡាប់ចាក់រហ័សធ្វើឲ្យភ្នែកធម្មតាមិនបានឆ្លងកាត់ប្រវត្តិសាស្ត្រពិបាកមើលដូច្នេះដើម្បីឲ្យស្របទៅនៅក្នុងបញ្ហាវិលក្រឡាប់ចាក់នេះដែលខ្ញុំបើកអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការអន្តរជាតិនៅកម្ពុជានេះដើម្បីជាគូគ្នានឹងកិច្ចប្រឹងប្រែងប៉ារីសពីព្រោះបញ្ហានៅកម្ពុជាអត់មានដោះស្រាយទេក្រៅពីបញ្ហាទាំងពីរនេះបានទេទី1គឺកិច្ចប្រឹងប្រែងប៉ារីសឬធ្វើតាមកិច្ចប្រឹងប្រែងប៉ារីសទី2គឺធ្វើតាមអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការអន្តរជាតិនៅកម្ពុជានេះឯងមានតែ2ហ្នឹងឯងអត់មាន3ទេត្រង់សពថ្ងៃដែលមានបញ្ហាយ៉ាងនេះយ៉ាងនោះឆ្លោះគ្នាយ៉ាងនេះយ៉ាងនោះដោះស្រាយអញ្ចេះអញ្ចោះនោះជាក្បួនទី3មិនមែនជារបៀបដោះស្រាយក្នុងបញ្ហាកម្ពុជាទេដូច្នេះច្បាស់ណាស់ក្នុងការដោះស្រាយវិបត្តិនៅកម្ពុជាត្រូវដោះស្រាយតាមកិច្ចព្រមព្រៀងប៉ារីស1និងតាមអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការអន្តរជាតិនៅកម្ពុជាមួយស្ដាប់ឲ្យបានគឺនៅក្នុងតុលាការអន្តរជាតិមិនមែននៅក្នុងតុលាការកម្ពុជាឬតុលាការខ្មែរទេនៅក្នុងតុលាការអន្តរជាតិនេះគឺកាត់ក្តីអំពីរឿងអីកាត់អំពីរឿងឃាតកម្មកម្ពុជាចាប់ពីថ្ងៃទី17មេសា1975ដល់ថ្ងៃទី6មករា1979ដូច្នេះដែលខ្ញុំបើកតុលាការអន្តរជាតិនៅកម្ពុជាជាទំព័រថ្មីមួយនេះនៅពេលដែលខ្ញុំនិយាយអំពីតុលាការអន្តរជាតិនៅកម្ពុជាគឺខ្ញុំនិយាយក្នុងនាមសាស័យប្រវត្តិសាស្ត្រនៅពេលដែលខ្ញុំនិយាយអំពីកិច្ចព្រមព្រៀងប៉ារីសគឺខ្ញុំនិយាយក្នុងនាមខ្ញុំជាប្រធានឧត្តមក្រុមប្រឹក្សាជាតិខ្មែរជាន់ខ្ពស់ដូច្នេះចូលដល់វគ្គទី3នេះខ្ញុំសូមអំពាវនាវចំពោះអស់លោកអ្នកនៅពេលដែលបានស្ដាប់ខ្ញុំនៅពេលនេះសូមលោកអ្នកពិនិត្យមើលខ្លួនឯងវិញតើលោកអ្នកស្គាល់ឈ្មោះប៉ុលពតពីកាលណាចំណែកខ្ញុំស្គាល់ពីត្រឹមណាពេលណាខ្ញុំបានប្រាប់ហើយ
នៅក្នុងរឿងកំពង់សោមនៅក្នុងរឿងព្រៃមាគីចោះអស់លោកអ្នកវិញស្គាល់ឈ្មោះប៉ុលពតពីងកាល់បើស្គាល់ក្រោយថ្ងៃ7មករា1979ឬក្រោយតតមកទៀតបានន័យថាលោកអ្នកស្គាល់តាមយួនព្រោះយួនចូលភ្នំពេញនៅថ្ងៃទី7មករា1979យួនបានប្រកាសក្រុមយួនឬក៏អាយ៉ងយួនគឺពូយួនដែលចូលដល់ហ្នឹងប្រកាសយ៉ាងច្បាស់ចេះថាប៉ុលពតអៀងសេរីឃីវសំផនបនប្រឡៃពុយសាសសម្រាប់ខ្មែរអស់3លានអ្នកក្នុងរយៈកាល3ឆ្នាំ8ខែនិង20ថ្ងៃនេះជាពាក្យដែលបានប្រកាសពីថ្ងៃទី7ខែមករា1979ដូច្នេះបើបងប្អូនបើអស់លោកអ្នកស្គាល់ឈ្មោះប៉ុលពតត្រឹមពីថ្ងៃទី7មករា1979រៀងមកនេះឈ្មោះថាបងប្អូនស្គាល់តាមយួនបងប្អូនដឹងរឿងនេះតាមយួនបើអញ្ចឹងដែលបងប្អូនជួយផ្សាយតាមយួនទន្ទិញធัวតាមយួនរហូតដល់អ្នកខ្លះនិយាយថាអាខ្មែរអាខ្មែរក្រហមបលៃពុយសាសសម្រាប់ខ្មែរអស់3លាននេះអីអីនេះគឺបងប្អូនទន្ទិញធัวតាមយួនជួយផ្សាយតាមយួនបើបងប្អូនពេញចិត្តនឹងបម្រើនយោបាយយួនឆ្លៀនពៀនសូមបងប្អូនចូលទៅខាងដើមចោតទាំងអស់គឺម្ចាស់ពីធ្នូនិងម្ចាស់7មករាតំណៅជុំគ្នាទាំងអស់ទៅយើងធ្វើដំណើរចូលទៅតុលាការអន្តរជាតិទាំងអស់គ្នាព្រោះឥឡូវនេះតុលាការអន្តរជាតិគេទៅកើត10ឆ្នាំហើយតាំងពីឆ្នាំ2006ឥឡូវខ្ញុំនិយាយនេះក្នុងឆ្នាំ2016គិតទៅ10ឆ្នាំហើយហើយសូមថា10ឆ្នាំនេះបានប្រយោជន៍អីខ្លះអត់បានប្រយោជន៍អីសោះបានអីសោះអស់ប្រាក់រាប់រយលានដុល្លារហើយរកអីអត់ទាន់ឃើញបើថាអីដោយសារដើរខុសទិសដៅអញ្ចឹងទិសដៅសំខាន់សំខាន់យ៉ាងណាយ៉ាងណាខ្ញុំនឹងជម្រាបជូននៅលើកទី2ឥឡូវនេះខ្ញុំនិយាយក្នុងវគ្គទី1ដល់លើកទី2ខ្ញុំនឹងចាប់ផ្ដើមអំពីមុនពេលកើតតុលាការរហូតមកដល់ថ្ងៃកើតតុលាការតតរហូតមកទៀតដូច្នេះសូមបងប្អូនជម្រាបចិត្តសំអិតសំអាតអារម្មណ៍ខ្លួនឯងត្រូវចាក់ឲ្យចំកៅអូវឈប់ចាក់ខ្សែតើបងប្អូនចូលទៅបំរើយួនជួយផ្សាយយួនទៅនៅខាងយួនដែលជាម្ចាស់ពីរធ្នូនិងម្ចាស់7មករាឬបងប្អូនចូលមកខាងប្រវត្តិសាស្ត្រខ្ញុំនឹងនិយាយតាមបែបប្រវត្តិសាស្ត្រដោយបងប្អូនបានជម្រាបខហើយអំពីប្រេម៉ាគីអំពីរឿងកំពង់សោមបើបងប្អូនជឿខាងប្រវត្តិសាស្ត្រគឺសូមអែបមកខាងប្រវត្តិសាស្ត្រតែបងប្អូនណាដែលជួយខ្សែយួនចូលទៅខាងយួនចូលទៅខាងយួនឲ្យសុខទៅហើយទៅជួបគ្នានៅតុលាការអន្តរជាតិនៅពេលណាដែលយើងអាចធ្វើទៅបានតាមការព្យាយាមរបស់យើងដូច្នេះនៅក្នុងទំព័រតុលាការអន្តរជាតិនៅកម្ពុជានេះលើកទី1នេះខ្ញុំក្រាន់តែឧទ្ទេសនាមឲ្យស្គាល់តែប៉ុណ្ណោះគឺខ្ញុំបើកទំព័រថ្មីមួយទៀតហើយយ៉ាងណាយ៉ាងណាសូមចាំជួបគ្នានៅវគ្គទី2ឬភាគទី2សូមអរគុណសូមជម្រាបលាដោយគារវៈ